Eli có phong ở riết đau ngày nay khi đau ban tràn chấm hiên chiên rõ đón phải ban pi bay ấy bậc ní khi đau tràn thấy bị đua ngợp ý á wow vặt trên à. Cho chật Eli cho chật bọt mập up yeah good job ca nà lý bà hai chia bịa tất muôn nâng ban một nắm nà lý chạy đá ý lái ở lấy ngày ní cứ ban 10 năm 4 ngày hai hay ca nà lý ở chơi vì ấy nà lý chơi tầng cơ cu tích tớ phần tay ý lái chơi vì là chân nà lý ở sau là bự bởi ở toàn chơi vì ở chơi hình cùi hái cơ cho đào vô mòn bởi ý lái nâu vì pinh tè come on Iya mà sao mình tự do đòn sự tôi tình bạn đòn sự tôi tham ai à ní tôi cái hào thang tôi tật práy prao cho mùi nâng tật práy vì ở trên hạt ấy á hay bởi dân tình màu nâng cứ đầm bấy tật tôi cái đàm cùng rồi tật tôi cái đàm tiết hai hay tôi mùi nâng hoặc sợ đỏ lá hay nâng vì màu cho mùi nâng sự túi hay nâng cày vì đấy dân trâu tình sai sự túi tình hay sai sự túi nâng dân prao học sập được chưa học sập tôi có học sập pram pháo này tầm nguồn vía miền này thà về vật hay về tiền bán thốn á hay xài về nắng cứ $30 việc bán bay rồi giạt học sập pram pháo hay trong ngày bay rồi giạt miền này thà về hay nơi khoa hà ní tiệt khoa sẵn anh bật te để thà cái đam bị trôi ló anh đang order hơi 3-4 ថ្ងៃទៀតបានមកហើយអានឹងដែរមួយវា$70អញ្ចឹងហើយមើលមកស្ទូចហ្នឹងដើម្បីស្ទូចក្តាម60 30 90 100ជាង110អីហ្នឹងតែប្រើបានយូរហើយបើសិនជាយើងអាសាទៅស្ទូចអញ្ចឹងហើយវារួចថ្លៃហើយដូចខ្ញុំថាអញ្ចឹងមើលតាំងពីខ្ញុំបង្ហាញមិត្តភក្តិទាំងអស់គ្នានឹងមកគឺទៅម្ដងហើយតែចឹងហើយយើងទៅញឹកទៀតហើយអាទិត្យទៀតដល់ខែហៅក្តាម Dungeness អញ្ចឹងហើយយើងទៅស្ទួយអាក្តាមនឹងម្ដងឥឡូវហ្នឹងវាអត់ទាន់ដល់ខែយើងស្ទួយបានអាក្តាមថ្មឯងហើយអាក្តាម Dungeness ហ្នឹងថ្លៃកាលមើលរដូវមុនណាគេលក់£1 8រៀលលើកន្លែងខ្លះ£1 12 13រៀលក៏មានដែរ
ធ្វើអីនឹងណាលី Để cái nó xài cái nó ថាម៉េច để cái nó xài rồi ហើយមិនសក់ណាលីដូចព្រាយអញ្ចឹង nói rồi nào sang sang nghèo យ៉ាមិនសក់អត់ចង sang look like a deal ព្រាយ អីវាប្លែកđâyនេះកាន់ ក៏ថាសក់ដូចព្រាយណាលីប្រឡេកបាត់ mày អើពីសកម្មបានពី it look like a nhom deal លេមិនញ៉ាំគៀវ mà không phục pha nào đi canh trong canh á trong canh này đi ha em là canh rồi nè Papa I wanna get canh đi ha ចាំទៅស្ទូចក្តាមចាំកាន់នៅកាន់រួចអត់ nè yeah I wanna canh rồi កាន់រួចហ៎ yeah ហើយអូនណាលីចេះស្ទូចក្តាមដែរ yeah let's go yeah come tay I want to take the small one I want home ចាធំញ៉ាំឆ្ងាញ់ទូចទូចណាលីចេះញ៉ាំដែរ yeah អាន nè canh លើករួចអត់ yeah ញ៉ា មិននេះបាក់ផងមិនបាក់មក Dạ phúc vào màu này យ៉ាយកបុកក្បាលមកមីប្រយ័ត្នផង trong canh ba hạt canh xoài យ៉ានៅនេះហើយជាប់មិនបាក់ ឥឡូវហ្នឹងកំពុងតែកាត់មេឃទៅសក់ដើម្បីយកចោលដូចខ្ញុំបាននិយាយក្នុងវីដេអូមុនអញ្ចឹងគឺពូជពីរហ្នឹងវារៀងល្វីងមិនដឹងហេតុអីពេលខ្លះវាល្វីងពេលខ្លះវាអត់ហើយចង្កាល់ល្វីងក្បាលចង្កាល់ល្វីងកតុយចឹងហើយពេលមុនប្រើពួកយើងភ្លក់កាត់ហើយភ្លក់សិនថាល្វីងកន្លែងណាកាត់វាចោលហើយនេះផ្លែដែលវាទុំនៅជាប់ដើមដែលពួកយើងលេងប្រើទុកឲ្យវាទុំអញ្ចឹងទៅតែទៅសក់ទាំងអស់ហ្នឹងមាន3ពូជអានេះពូជទី1អានេះពូជទី2ហើយនឹងអាចុងនោះពូជទី3អាចុងនោះល្អអាហ្នឹងពេលដែលទិញមកហ្នឹងគេដាក់ថា Japanese cucumber ឬក៏មួយទៀតអ្នកខ្លះហៅ Persian cucumber វាទូចទូចទេអាហ្នឹងឆ្ងាញ់ស្រួយហើយអាពូជពីរនេះការដែលទិញមកហ្នឹងគឺនៅក្នុងប៉ាយវាដាក់ទៅថាអត់ល្វីងតែខ្ញុំអត់ដឹងដែរថាហេតុអីល្វីងហើយនេះមិនជាលើកទី1ទេខ្ញុំធ្លាប់ដាំទៅសក់ម្ដងដែរកាលនៅផ្ទះចាស់ហើយល្វីងដូចគ្នាអត់ដឹងឥឡូវហ្នឹងជិតចូលដល់ខែស្លឹកឈើជ្រុះហើយអញ្ចឹងធាតុអាកាសវារៀងត្រជាក់បន្តិចតិចណាត្រើងនេះនៅប្រើការបានទេដូច្នេះហើយចាំមើលកែរោអាចដាំដំណាំអីដែលវាឡើងហើយវាចូលចិត្តត្រជាក់តិចតិចណា Passion man chở đạo vì mình tin តាម passion ហ្នឹងវាផ្ដល់ម្លប់ឲ្យយើងល្អនេះអានេះខ្ញុំឈរជ្រោកក្រោមម្លប់ទៅជាក់ស្រួលណាមួយពេលវាធំតិចទៀតទៅវាច្រើនអញ្ចឹងទៅវាជួយទប់ដូចថាខែក្តៅខែត្រជាក់អីវាជួយទប់កន្លែងនេះដែរទប់ខ្យល់ទប់ម្លប់ទប់ក្តៅអីអាខ្សែត្រើងនេះខ្ញុំទិញមួយតែ$1.50នៅផ្សារជប៉ុនណាផ្សារមានឈ្មោះថា Daiso แล้วហើយបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍អីចង់ប្រើត្រើងយើងប្រើអាហ្នឹងក៏ល្អមួយយ៉ាងដែរវាធូរថ្លៃ
អូមកម្ទេស jalapeno ខ្ញុំល្អបានបេះយកទៅឆាគ្រឿងល្ងាចនេះនេះខ្ញុំចូលចិត្តប្រើពេលវេលានៅក្នុងសួនដំណាំដូចថាមើលថែវាច្រូតកាត់តម្រឹមអីចឹងក៏ប៉ុន្តែឥឡូវនឹងអ៊ីឡាយគេទៅតែរៀនដើរហើយដល់ចឹងហើយលពឹសដូច្នេះហើយអត់សូវមានពេលធ្វើកិច្ចការអញ្ចឹងទេព្រោះវារៀនដើរទេតាអញ្ចឹងតិចចាប់បោចតិចទាញអានេះទាញអានោះណាចាំមើលពេលបានមួយឆ្នាំរឹងដៃរឹងជើងអីចឹងទៅស្រួលតិចអាចដើរលេងក្រោយផ្ទះបានដោយមិនខ្លាចស៊ីដីស៊ីអីឥឡូវហ្នឹងហ៊ានទៅបដ ாய் ហ្នឹងស្មៅហ្នឹងចូលមាត់ដែរទៅសក់ទុំនោះពុះវាជា2ហើយឲ្យមន់ចឹកលេងចឹងទៅតិចនិចនៃការដឹកជញ្ជូនឲ្យបានអស់ក្នុងមួយសាដើមគ្នានេះចង់បង្ហាញអ្នកទាំងអស់គ្នាផ្លែកន្ទឹមរបស់ខ្ញុំនេះដើមនេះគឺទិញមកដាំឆ្នាំហ្នឹងកាលដូចជាខែ3ហ៎ឥឡូវហ្នឹងឃើញថាបានផ្លែ3ដែលជាប់ហើយអាមួយនេះធំជាងគេហើយកន្ទឹមនេះគឺពូជវាគេហៅថាសាច់សហើយសាច់វាឬក៏ក្របវាទន់ទេហើយផ្អែមខ្លាំងវាអត់រឹងដូចពូចម្យ៉ាងទៀតទេហើយមួយទៀតសបកវាគឺវាអត់ក្រហមខ្លាំងដូចផ្លែកន្ទឹមដែលយើងធ្លាប់ឃើញក្នុងរូបភាពទេណាក៏ប៉ុន្តែបើរសជាតិវិញគឺចំពោះខ្ញុំចំពោះគ្រួសារខ្ញុំគឺថាឆ្ងាញ់ចឹងបានដើររោស្រាវជ្រាវដើម្បីយកពូជវាមកដាំចាំមើលដល់ពេលដល់ខែភ្លក់ប្រហែលជាមួយខែ2ខែអីទៀតណាគឺអាចបេះវាយកមកញ៉ាំបានទេហើយចាំខ្ញុំបង្ហាញអ្នកទាំងអស់គ្នាខាងក្នុងចាឥឡូវនេះឆ្លៀតពេលតម្រឹមដើមទ្របស្រួយម្ដងអ្នកទាំងអស់គ្នាឃើញទេខ្ញុំប្រាប់ថាស្លឹកវាដោះល្អនេះល្អបើសិនជាផ្លែបានល្អដូចស្លឹកមិនដឹងជាប្រើប្រាស់បបោបណ្ណាយឬបើសិនជាស្លឹកវាអាចប្រើបានធ្វើម្ហូបធ្វើស្លអីខ្ញុំមិនដឹងដែរប្រហែលជាគេប្រើបានផងក៏មិនដឹងតែខ្ញុំអត់ដែរធ្លាប់ប្រើផងឬមួយក៏ស្លឹកវាណែនពេកចឹងទៅថ្ងៃវាអត់ចូលហើយវាអត់សូវមានផ្លែចឹងឥឡូវច្រឹបស្លឹកវាចេញខ្លះហើយទ្របស្រួយនៅនេះធាតុអាកាសនៅនេះគឺថាពេលណាយើងដាំអញ្ចឹងខែត្រជាក់ដើមវាអត់ងាប់ទេស្លឹកវាអាចជ្រុះអាចលឿងមែនណាប៉ុន្តែដល់ពេលដល់ខែលាស់ថ្មីវាមានស្លឹកទៀតហើយអញ្ចឹងហើយក៏ស្រួលមួយយ៉ាងដែរឆ្នាំក្រោយយើងមិនបាច់ចាំដាំវាពីកូនណា
នេះខ្ញុំចង់បង្ហាញកូនដើម passion នេះគឺខ្ញុំតម្រឹមដើមមកហើយដល់ចឹងហើយដោតលេងណាដោតច្រើនណាប៉ុន្តែឃើញថាពីនេះវារួងចឹងហើយអ្នកណាគេចង់បានកូនដើម passion ណានេះងាយស្រួលគាត់ណាកាត់ឲ្យដោតទៅមើលថែទៅដល់ហើយស្លឹកខាងនេះនៅមិនតាន់តម្រឹមទេចឹងបានឃើញទ្រុបល្អឥឡូវហ្នឹងគាត់តម្រឹមចិត្តអស់ហើយឃើញថាតលាយដូចថាវាមានថ្ងៃចូលទៅក្នុងហ្នឹងណាចឹងប្រហែលជាអញ្ចឹងមើលទៅដូចថាវាស្លឹកវាដោះទ្រុបពេកទៅវាអត់មានពលឺថ្ងៃពលឺអីចឹងទៅផ្លែហ្នឹងវាលូតលាស់មិនល្អក៏មិនដឹងចាំមើលពេលធ្វើអញ្ចឹងហើយវាឃើញថាបានគ្រាន់បើឬអត់ខូចណាឥឡូវនោះគាត់ទៅតម្រឹមដើមពេញប៉ោះម្ដងដើមពេញប៉ោះក៏អញ្ចឹងដែរគេថាបើសិនជាយើងអត់តម្រឹមវាទេគឺវាបុកទៅខាងស្លឹកគេផ្លែវាអត់សូវល្អហើយពួកយើងអាសាតម្រឹមវាដែរអញ្ចឹងហើយឃើញថាមានប្រសិទ្ធភាពហើយបានប្រើផ្លែវាបានច្រើនណាមួយគេថាឲ្យយើងតម្រឹមជាពិសេសអាមេឃណាដែលប៉ះដីព្រោះថាពេលវាប៉ះដីអញ្ចឹងវាអាចនាំសត្វអីឡើងទៅលើហើយខូចដើមរបស់យើងអញ្ចឹងហើយអាដើមណាដែលវាអូសប្រឡាក់ដីអីចឹងយើងកាត់ចេញអស់ទៅណាព្រោះពេលយើងស្រោចទឹកស្រោចអីចឹងទៅវាជាប់ផុកជាប់អីអ្នកទាំងអស់គ្នាអត់សូវឃើញផ្លែព្រោះអីពួកយើងបេះញ៉ាំគាត់ណាខៀវភ្លាមបេះខៀវភ្លាមបេះចង់ឆ្ងាញ់ជាងទៅសក់ផងនេះពេញប៉ោះខ្ចីព្រោះវាអត់លវិញហ៎ស្អីគេពីនប៉ោះហាស្អីគេពីនប៉ោះណាពេញប៉ោះនោះចាំមេរោខ្មែរហៅពេញប៉ោះអូយ៉ាលីងលើហ្នឹងពីប៉ោះហើយឥឡូវបីពេញប៉ោះឲ្យម៉ាមីញ៉ាំម៉ាមីចង់ភ្លក់អានឹងក្រហមហើយ It just broke on the top. Yeah, it's okay. And that's okay. You know what? Yeah, like because we made cut that like a cherry. Like a cherry? Yeah, that's why I got me to do that. ទូចទេបើទុំហើយ So I've. តែពិតត្រូវធំជាងនឹង another one. តែអីនៅភ្លក់សិន ជូរអែមអានេះមានអំបិលរោយទៀតឆ្ងាញ់ Don't eat it yet. It's not washed yet. ណាលីថាកតាណាញ៉ាំព្រោះអត់តាន់លាង Okay, now. ឆ្ងាញ់ It's not washed yet. Yeah, I know. Sorry, mommy ភ្លេចចាំដល់ក្រោយ mommy wash Can I see? ចង់ taste it? No. Why? I don't taste it because it's not washed yet. After you're not washed yet, so you gotta throw away that because you don't wash it. Yeah ចាំតិចទៀត mommy throw away. Okay. Thank you. That's enough food.
នៅពីទូចខ្ញុំចូលចិត្តញ៉ាំពីងប៉ោះតែអាពីងប៉ោះធំណាដើរញ៉ាំក្នុងភូមិខ្មែរមួយគេហៅភូមិអូផលកោតែដល់ពេលឥឡូវអត់សូវចូលចិត្តម៉ានេះញ៉ាំបានប៉ុន្តែមិនចំណូលដូចកាលពីទូចញ៉ាំពីងប៉ោះដូចផ្លែឈើចឹង Mommy, you want to play basketball? Hmm? You want to play basketball? Later ចាំម៉ាមីលេង Okay. Hey, Mommy, put Thompson. ឲ្យម៉ាមីពុឈប់ពោះធំសិន Yeah, then you play with me. កាលណាបានពោះម៉ាមីឈប់ធំណាលី I don't know. You gotta see. You gotta see in the room. Man. ឥឡូវហ្នឹងអូនថ្លៃខ្ញុំគេកំពុងដាក់ខ្សែស្ទូចដែលពួកយើងទិញមកដាក់នៅជាប់ស្ទូចគេដែរពួកយើងទិញស្ទូច2ហើយខ្សែស្ទូចហ្នឹង2ដុំហើយនឹងអង្គប់សម្រាប់ចាប់ក្តាមហ្នឹង3ក៏ប៉ុន្តែអង្គប់ហ្នឹងអត់ទាន់មកដល់ទេតែឥឡូវស្ទូចហើយនឹងខ្សែស្ទូចមានហើយ Put this. Yeah. So, Lock it in. There you are. it's from here. Juliana, you helping? You helping Daddy? I help Uncle Jason try home. Alamo. So, Mom. Try home. នេះសម្រាប់អ្នកដែលថាចង់មើលhouse tour ឃើញទេដូចខ្ញុំថាអញ្ចឹង Malaka. គឺរៀបមិនតាន់ទេដូចបាយពុះអញ្ចឹងព្រោះអីក្មេងវាលេង Laka. ធ្វើផ្ទះធ្វើអីរៀបមួយថ្ងៃរៀបហើយដាក់ទុកវិញរៀបហើយដាក់ទុកវិញអញ្ចឹងហើយប្រហែលជាតពួកនឹងរៀងធំតិចមិនអាចរៀបចំរៀបរយបានយូរ fishing ហើយនេះអង្គប់ដាក់ក្តាមហ្នឹងគេលក់1 $8 $20 សេនហើយពួកយើង order 3រួចហើយវានឹងមកដល់ថ្ងៃទី12ដូច្នេះហើយវាតន់ព្រោះអីពួកយើងទៅថ្ងៃសៅរ៍ហើយយក3ដោយសារស្ទូចយើងមាន2ចឹងប្រើម្នាក់មួយទៅមួយទៀតការពារកែរោវាមានដាច់អីចឹងណា ឥឡូវហ្នឹងម្រះព្រៅវាមានតែប៉ុណ្្នឹងហើយល្ងាចនេះអត់ដឹងធ្វើម្ហូបអីមានគ្រឿងផ្សំបន្តិចបន្តួចដូច្នេះហើយឥឡូវគិតថាឆាបាយសាច់ជ្រូកជាមួយនឹងម្រះព្រៅតែប៉ុណ្្នឹងមិនដឹងគ្រាន់ទេនេះបើមិនកាត់វាឥឡូវទេវាក៏ប្រហែលជាមិនបែកគុំទៀតដែរតែឥឡូវវាចង់អស់ខែហើយចង់បានប៉ុណ្ណាយកប៉ុណ្្នឹងណា អាគ្រឿងឆាដែលខ្ញុំប្រើថ្ងៃនេះគឺវាមកនៅក្នុងកឡដូច្នេះហើយក្នុងហ្នឹងវាមានម្រះព្រៅខ្លះដែរហើយនេះយើងថែមអាស្រស់ទៀតទៅណាដើម្បីវាឈ្ងុយ ទូចនេះក៏បេះប្រើដែរអត់អី អូខេគិតថាល្មមប្រើនេះ Mommy,
khơi hết bây đã không tú mình chân tế việc khôi nên lỡ đàm ta biết chi nâng vô nhóm về lọ chiêng mà đẹp bờ hay mấy nâng dơ kịch trong cha cho mùi nâng chi nâng vô ninh tích trong mà đẹp bờ tịnh chân hay sầm rạch chất vô mà đẹp bờ cho của ấy tăng bị đàm máu ở đây bạn bây bờ chân đấng bạn vì vẫn bay chứ chăm lực rói chăm bờ này mà đònนี่คือจิเครื่องกระลอได้ขยำนังปลาโยมาใช้ขยะวิมีนมาเรียบเปล่าคนนึงคลาให้ไปขยำปลานั้นขยำก่อนไทม์คอยเครื่องคนอันติดตัวจ้นะโดยเฉพาะสกอให้ตึกตระยัยเตอร์บานเลยในคลาก็อาจไทม์เปล่งจองบานได้วิธีไปยังเฟอร์ให้ยังพลุเตอร์ให้ยังไทม์ถอยตามนึงเตอร์นะให้นำใบบันไทม์คลันชงวยรสเจ็ดงั้นคือขยมไทยมาเตะได้ไปกรอยเตะจงไว้หนึ่งตำซอเตียนคือขยมหนังบกเวียเอาไปหมดให้สกายนี้ขยมเมียนใส่จุกจินจำโดยเฉพาะให้ขยมปลาใส่จุกจินจำเป็นในต่างออกเนียเมียนใส่ม้วนก็อาจปลาปลาบานได้ให้หนังโป่งม้วนนี่คือโป่งม้วนวีม้วนกรอยเตะฮะให้ไปตุยจังไงเมื่อตาโดยโป่งกลัวจังคือย้อมเจียนเวียมวนให้ตกยำจมูกนางใบชาดำใบช่วยด้วยทาบัสันจะฮัลไอยังยำปงมอนมามัดตนะให้มาเรียบเปรย์ได้ใบเมาเหมือนหนึ่งปานเลี้ยงสำอาดโดยรอเลยนั่งไงมาหอบนี่คือทาเครื่องซ่อมเหมือนติดเหมือนตัวเจ้ใบนซอเลยจังอาจปลาบานจังแล้วกัดบกมาเตะให้นางตำเอาไปหมดละอสันจังดำบ้องขยมนางเชียนปงมอนนี้ตกมาหลายสันกระเวียนจังดำใบกับอ้อยวิกเตียดให้ดำใบอ้อยปงทางเลยนั่งวิจันละอพองรวยจำไฮได้การลองมาปีอัพให้นังเยอะนักนงนังเนาะเกิดโดยแกหาวจำหอยจังสตีมแล้วปงม้วนเชียนรอยให้ยังตกมาหลายสันโอเคแล้วยังจับประเดิมชาใบมาดองด่าเครื่องนึกนมกระล้อเนี่ยยำน้ำซอนติ๊กเจนยำด่าต่างอ้อนึงก็ไทยมันสัจรุโอเคแล้วมันตอบม้อยมด่าต้มให้นางมันเตะเหรอในยมบันบกก็
អូខេមូលហេតុដែលខ្ញុំអត់ដាក់ខ្ទឹមហើយនឹងម្ទេសមុនដំបូងព្រោះអីកុំឲ្យវាឆ្លក់យើងដាក់ជាមួយនឹងសាច់ចឹងទៅវាកាត់បន្ថយអាក្លិនឆ្លក់បានច្រើនណានៅសល់អាគ្រឿងជាប់នៅកន្លតិចខ្ញុំគាត់ណាដាក់ទឹកហើយចាក់វាចូលទឹកត្រីឥឡូវខ្ញុំថែមស្ករបន្តិចហើយនឹងប្រេងខ្យងបាយហ្នឹងគឺថាយើងត្រូវច្បល់ត្រូវឆាឲ្យវាចូលជាតិជាមួយនឹងគ្នាសឹងថាកុំឲ្យមានអាសហ្នឹងសោះណាឥឡូវនេះបាយហ្នឹងច្បល់គិតថាវាចូលគ្នាល្អហើយចូលគ្រឿងចូលអីហើយមុននឹងយើងដួសដាក់ចានគឺត្រូវថែមម្រះព្រៅពេលនេះគឺអាចបិទភ្លើងបានហើយព្រោះអាកម្ដៅភ្លើងដែលនៅសល់នឹងធ្វើឲ្យម្រះព្រៅនឹងទ្រោមអូខេឥឡូវបាយឆាម្រះព្រៅជាមួយនឹងសាច់ចិញ្ច្រាំរបស់ខ្ញុំរួចរាល់អស់ហើយមកមាត់វាគឺបែបហ្នឹងគឺថាម្ហូបងាយស្រួលធ្វើហើយគ្រឿងផ្សំវាបន្តិចបន្តួចក៏ប៉ុន្តែញ៉ាំបានគ្នាច្រើនធូរថ្លៃអញ្ចឹងខ្ញុំគិតចាត់ការសិនអូខេខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានវីដេអូនេះក៏ដូចជាវីដេអូរបស់ខ្ញុំផ្សេងអញ្ចឹងចាំជួបគ្នានៅវគ្គបន្តអូខេបាយបាយ